ថ្ងៃនេះជាថ្ងៃខួបកំណើតរបស់ប្អូនខ្ញុំហើយខ្ញុំក៏បាននាំប្អូនខ្ញុំមកញ៉ាំភីហ្សាហើយម្ចាស់ខួបមិនមែនពីក្បាលនឹងទេតែជាអូនមួយទូចនេះដល់ពេលញ៉ាំភីហ្សាហើយខ្ញុំក៏បានដើរចូលផ្សារទិញបន្លែទិញសាច់ដើម្បីធ្វើស៊ុបចិនញ៉ាំហើយមុនពេលបានទៅដល់ផ្ទះក៏ខ្ញុំបានដាក់ត្រេនពី3ខ្លែបសិននិយាយទៅមួយថ្ងៃហ្នឹងស៊ីចាញ់ប្រៃនិយាយមែនអ្នកគ្នាអត់ដែលបញ្ចូលសលេងណាហត់ដូចបញ្ចូលសលេងហ្នឹងណាហើយខំប្រឹងទប់សោយខ្លួនឯងឡើងមួយថ្ងៃនេះនាំបានអានសលេងហ្នឹងមកឥឡូវយើងមកចាប់អារម្មណ៍វីដេអូវិញនេះសកម្មភាពពេលដែល surprise birthday ទៅគេឡើងអៀនគេហ្មងណា Nói thử. Happy birthday. និយាយទៅអ្នកគ្នាថ្ងៃនេះគឺថាខ្ញុំញ៉ាំច្រើនខ្លាំងមែនតើញ៉ាំច្រើនក៏អត់ថតអត់ឡើងគីឡូដែរដោយសារតែខ្ញុំញ៉ាំជាមួយនឹងចំហួយស្រកវ៉ាលីដានេះញ៉ាំទៅគឺល្អខ្លាំងមែនតើវាជួយធ្វើឲ្យក្បាលពោះរបស់យើងហៀបស្មើញ៉ាំមិនក៏អត់ឡើងគីឡូជាពិសេស ingredient ផ្សំចេញពីផ្លែឈើស្រស់ៗដូចជាផ្លែទទឹមជប៉ុនជាមួយនឹង blueberry ក្នុងមួយថ្ងៃគឺខ្ញុំញ៉ាំមកកញ្ចប់មុនពេលចូលគេហើយពេលដែលងើបមកវិញគឺថាឃើញក្បាលពោះរបស់យើង។